ជំរាបសួរសូមស្វាគមន៍កាន់ឆានែលរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយនឹងបង្ហាញអ្នកនាងពីវិធីភ្ជាប់ប្រើនៅVPN ថ្មីមួយដែលមានឈ្មោះថា Basic VPN Pro គឺVPN ហ្នឹងគឺយើងដោនឡូតសម្រាប់ជួយឲ្យអ៊ីនធឺណិតឬក៏ Wi-Fi របស់យើងដើរលឿនហើយយើងអាចធ្វើការដូរនៅVPN ទេថ្មីយើងទៅជាVPN បរទេសសម្រាប់ធ្វើការលេងហ្គេមជាមួយនឹងបរទេសបានផងដែរ ហើយយើងទៅធ្វើការដោនឡូតVPN ហ្នឹងបានលើPlay Store ដោយយើងទៅកាន់Play Store ទាំងអស់គ្នាដើម្បីធ្វើការដោនឡូតនៅBase VPN Pro ហ្នឹងយើងបើកPlay Store មកហើយយើងចុចក្នុងអប់សឺនៃPlay Store របស់យើងយើងសេអប Base VPN Pro មកហើយយើងធ្វើការចុចសឺចហើយតែមកទៀតគឺយើងរើសយកVPN រូបពើបៃតងខ្ចីនេះមកដើម្បីធ្វើការInstall ចូលមកដល់ត្រង់នេះគឺយើងចុចInstall មកដោយសារApp ហ្នឹងខ្ញុំបានInstall រួចហើយ អ្នកទាំងអស់គ្នាធ្វើការInstallពេញរួចគឺយើងចុចពាក្យអូខេនេះមកដើម្បីភ្ជាប់នៅVPN នឹងតែម្ដងឥឡូវនេះយើងមកដល់ខាងក្នុងនៃVPN នឹងហើយហើយយើងអាចធ្វើការភ្ជាប់ដោយយើងចុចនៅត្រង់នេះប៉ុន្តែមុននឹងយើងធ្វើការភ្ជាប់យើងអាចធ្វើការជ្រើសរើសនៅserverប្រទេសណាមួយដែលមានសេវាខ្លាំង ហើយយើងចង់ធ្វើការលេងហ្គេមជាមួយនឹងប្រទេសណាមួយគឺយើងជ្រើសរើសserverយើងចុចកន្លែងអាស្រ័យlocationនេះមកដើម្បីធ្វើការជ្រើសរើសប្រទេសហើយចូលមកដល់ត្រង់នេះគឺយើងអាចធ្វើការរើសយកប្រទេសណាមួយក៏បានដែរយើងមើលserverនៅខាងចុងនេះសេវាណាដែលវាមានពើបៃតងពេញពេញល្អអានឹងវាខ្លាំងមានលឿនវាលឿនយើងធ្វើការភ្ជាប់ជ្រើស ទៅយើងជ្រើសរើសទៅវានឹងដើរលឿនឥឡូវយើងរើសយកខាងលើយើងរើសជឺមនីអាឡម៉ង់នេះមកយើងចុចនឹងមកហើយយើងមកធ្វើការភ្ជាប់គឺយើងចុចត្រង់នេះមកឲ្យចេញពើបៃតងមកយើងអាចធ្វើការរងចាំតិចវានឹងកំពុងខនិចឲ្យយើងហើយហើយ VPN ហ្នឹងគឺយើងភ្ជាប់ប្រើដោយហ្វ្រីគឺវាអត់គិតលុយទេហើយក៏អត់មានលោតនៃកម្មឲ្យយើងដែរគឺងាយស្រួលហើយយើងប្រើ យើងបានភ្ជាប់ឥឡូវនេះយើងបានភ្ជាប់រួចរាល់ហើយទៅយើងភ្ជាប់ VPN នឹងហើយយើងទៅធ្វើការបើកវីដេអូរបស់យើងនៅលើ YouTube ឬក៏ Like វីដេអូនៅលើ TikTok ឬក៏ Like វីដេអូនៅលើ Facebook គឺវាដើរលឿនហើយយើងលេងហ្គេមវិញគឺវាដើរលឿនអត់មានរអាក់រអួលទេអញ្ចឹងវីដេអូនៃការបង្ហាញពីរបៀបភ្ជាប់ប្រើនៅ VPN ថ្មីដែលមានឈ្មោះថា Base VPN Pro គឺសូមចាប់ដំណឹងសូមអ្នកនរគ្នាចូលរួមចុច Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ